ជាសំក្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីក្នុងនេះដែរនឹងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាសាឡាត់ស្រីឡាងផ្លែផ្កាតាមិតខ្លះឡើងចុករឿងថានាងខ្ល้ายជាតារាល្បីចិត្តรักពីមិនស្គាល់ពួកម៉ែ ជាតីកាលដ៏ជួចចត់របស់តារាសម្ដែងសាឡាត់ស្រីឡាងពេលផ្ទះត្រូវភ្លើងឆេះខ្ទេចគ្មានសល់ការពីអំឡុងឆ្នាំ2014សូម្បីតែខោអាវចាស់ចាស់ក៏គ្មាននឹងសឹងតែរោគបាយមួយចានចំអិតក្រពះចាំមិនបានចេះហើយក៏សឹងតែរោគគន្លែងនៃជាពួនគ្មានចេះមកដល់ពេលនេះនៅតែដកជាប់ក្នុងការចងចាំចេះរបស់នាងមិនអាចបំភ្លេចបាន ជាពេលវេលានៃការបាត់បង់នោះសលាតស្រីឡាងបានឆ្លងកាត់ចាស់មកយ៉ាងលំបាក់លំបិនបំផុតចាស់ហើយពេលនេះនាងក៏មានឈ្មោះបោះសំលេងចូលប្រលោកក្នុងជាវិស័យសិល្បៈដោយមានទស្សនិកជនជាច្រើនចាស់ស្រលាញ់ចូលចិត្តធ្វើឲ្យជីវភាពរបស់នាងចបានផ្លាស់ប្តូរមកល្អប្រសើរមានលុយចាយពេញដៃចាស់មានកន្លែងស្នាក់នៅល្អមានអាហារហូបចុកគ្រប់គ្រាន់ ចាំមានមករបរចិញ្ចឹមជីវិតខោប៉ីកាលពីចាប់9ឆ្នាំមុនឆ្ងាយដោយជើងមេឃចេះស្រោពេលដែលកេះឈ្មោះក្នុងសិល្បៈល្បៃលបាយកោសុំដែរចេះស្រាប់ត្រាយដាចេះតារាសំដိုင်းរូបនេះបង្ហោះទេរូបភាពផ្ទះត្រូវភ្លឹងឆែកកាលពីឆ្នាំចាប់2014ចេះឲ្យ description យ៉ាងចេះដ ਾਊ តចេះទៅមិនមួយចំនួនថា ចាមិត្តភ័ក្តខ្លះថាឡាងអីលើឡាងតារាបានលបីរឹកណេះចាមិនស្គលពួកម៉ាក់ខ្ញុំកាលនឹងចាមិត្តនៅណាចាមិត្តដឹងថាគ្នារកតែបាយមួយចានសឹងឃ្លានអត់ចាអើអត់បាក់ចាកន្លែងស្ទើឃ្លានពេកចាតាមិត្តចានៅណាហាចានេះគឺជាពីរបស់ចាសាឡាត់ស្រីឡាងផងដែរចា ជាតាប់តបក្រុមសាព័ត៌មានឃ្លីដេនីងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងជាសូមអគុណសូមជម្រាបលា